ហរិកិរិយាអ្នកមាសក្ការថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ័យយថាទាំងពួងដោយប្រប័យចំពោះព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយថ្ងៃនេះគឺជាថ្ងៃទី26ខែសីហាឆ្នាំ2024គឺជាថ្ងៃដែលយើងប្រារព្ធសិក្សានៅចិត្តបរមត្ថដែលជាបរិច្ឆេទទី1រៀបរៀងដោយព្រះអនុរុទ្ធាចារ្យហើយក្រុមរបស់យើងគឺក្រុមធម្មសាកច្ឆាគឺបានសិក្សាចប់នៅអកុសលចិត្ត12ដួងអកុសលកម្មបត10មហាកុសលចិត្ត8ដួងឥឡូវយើងឈានចូលមកសិក្សានៅបញ្ញកិរិយាវត្ថុដើម្បីឲ្យដឹងថាតើបញ្ញកិរិយាវត្ថុនោះគឺជាអ្វីអញ្ចឹងបញ្ញកិរិយាវត្ថុនោះគឺគ្មានអ្វីក្រៅពីមហាកុសលនេះទេដែលមហាកុសលនេះវាស្ដែងចេញមកតាមរយៈកាយវាចាចិត្តនឹងឯងនឹងអញ្ចឹងប៉ុន្តែមុននឹងយើងចូលទៅដល់មេរៀនរបស់យើងថ្មីសូមរំលឹកនៅមេរៀនចាស់សិនទឹកមុនខ្ញុំដូចជាដាក់ឲ្យធ្វើប្រមាណសំណួរប្រហែលជា12សំណួរអ12្នកក្រុមសំណួរណានឹងអញ្ចឹងបងប្អូនយើងអញ្ជើញលើកដៃមកខ្ញុំនឹងសាកសួរនៅអ្វីដែលយើងបានសិក្សាកន្លងមកហើយនឹងអញ្ចឹងសូមអញ្ជើញអ្នកមីងសារឹមសូមជម្រាបសួរអ្នកមីងអ្នកមីងសារឹមផេងសូមអញ្ជើញអ្នជកំមរីាងបសួរអ្នកគ្រូចាអញ្ចឹងសំណួរគឺសួរថាតើបញ្ញកិរិយាវត្ថុមានន័យដូចម្តេចអ្នកមីងចាអ្នកគ្រូបញ្ញកិរិយាវត្ថុមានន័យថាជាអំពើបុណ្យជាអំពើបុណ្យអ្នកគ្រូចាជាវត្ថុឬជារឿងដែលនាំឲ្យបុណ្យសម្រេចយ៉ាងពួកក៏នាំមកកើតបនផ្លេចនឹងឯងជាទីឬមួយក៏ជាវត្ថុដែលនាំឲ្យបុណ្យកើតអញ្ចឹងសំណួរមួយទៀតសួរអ្នកមីងថាតើបញ្ញកិរិយាវត្ថុមានប៉ុន្មានចាប់អ្នកគ្រូបញ្ញកិរិយាវត្ថុមាន10អ្នកគ្រូសាធុនឹងឯងត្រឹមត្រូវហើយអញ្ចឹងអរគុណច្រើនអ្នកមីងប៉ុណ្ណឹងចុះដោយសារចាមកយើងតិចសួរបអានរមគុនុណស្សពចីារអ្នឿកងគ្រូចាចាអញ្ចឹងសូមជើញមករងជម្រាបសួរមករងបាទសូមជម្រាបសួរអ្នកគ្រូចនិាងបងប្អូននិយាយទៅអ្នកគ្រូធូរមែនតើណាអ្នកគ្រូចាអត់អីទេអាកាសធាតុនៅនេះវារៀងដូរនោះដល់ពេលជិតដល់រដូវរដូវផ្ការីកអញ្ចឹងទៅក៏ឈឺមុនរដូវផ្ការីកហ្នឹងអញ្ចឹងសំណួររបស់បងមករុងសួរថាតើបញ្ញកិរិយាវត្ថុ10ជាភាសាបាលីដូចម្តេចខ្លះចូលរៀបរាប់ចាអ្នកគ្រូបញ្ញាកិរិយាវត្ថុ10ជាភាសាបាលីថាមានទានមយៈសលមយៈភាវនាមយៈអបចាយៈយៈមយៈយៈអ្នកមយៈវេយាវចៈមយៈ
ហើយនឹងបតិទានមយៈបតានុមោទនាមយៈធម្មទេសនាមយៈហើយនឹងធម្មសបណមយៈហើយនឹងទិដ្ឋទុកម្មអ្នកគ្រូចា៎ចាសាធុហ្នឹងឯងចឹងមួយសំណួរទៀតសួរថាតើបញ្ញកិរិយាវត្ថុ10ជាភាសាសម្រាយដូចម្តេចខ្លះចូលរៀបរាប់អ្នកគ្រូបញ្ញកិរិយាវត្ថុ10ជាសម្រាយថាបនសម្រាប់ដោយការឲ្យទានបនសម្រាប់ដោយការរក្សាសីលបនសម្រាប់ដោយការចម្រើនឲ្យចិត្តស្ងប់ហើយនឹងបនសម្រាប់ដោយការអោនរំទោនហើយបនសម្រាប់ដោយការជួយខ្នះខ្នែងបនសម្រាប់ដោយការចែករំលែកចំណែកបនដល់អ្នកដទៃហើយនឹងបនសម្រាប់ដោយការអនុមោទនាត្រេកអរនឹងបនអ្នកដទៃនឹងកុសលឬកុសលរបស់អ្នកដទៃហើយនឹងបនសម្រាប់ដោយការសម្ដែងធម៌បនសម្រាប់ដោយការស្ដាប់ធម៌ហើយនឹងបនសម្រាប់ដោយការយល់ត្រង់ត្រឹមត្រូវតាមហេតុផលអ្នកគ្រូតើសាធុនឹងហើយអរគុណច្រើនបងត្រឹមត្រូវហើយចឹងប៉ណ្ណឹងចុះបងសូមអញ្ជើញអ្នកមីងអុកកឹមហ៊ានជម្រាបសួរអ្នកមីងជម្រាបសួរអ្នកគ្រូចាចឹងសំណួររបស់អ្នកមីងសួរថាតើតទ្ធជុកម្មដែលសម្រេចដោយមហាកុសលចិត្ត8ដួងនៅក្នុងកាលប៉ុន្មានកាលណាខ្លះចាតទ្ធជុកម្មសម្រេចដោយកាលទាំង3ចឹងឯអ្នកគ្រូមិញតាតថោជុកម្មដែលសម្រេចដោយមហាកុសលចិត្ត8ដួងនៅក្នុងកាលប៉ុន្មានកាលណាខ្លះតទ្ធជុកតទ្ធជុកម្មមយៈសម្រេចដោយមហាកុសលចិត្ត8បានទាំង3កាលគឺកាលត្រីកាលបច្ចុប្បន្នអតីតបច្ចុប្បន្នអនាគតហើយបើជាបបបើជាបបចេតនានិងអបរចេតនានិងអបអអបរបរាបរចេតនាអ្នកគ្រូនឹងអញ្ចឹង3កាលមិនអត់តន់មានអត់អត់បច្ចុប្បន្នអត់តន់រាប់ទេនឹងឯងពីព្រោះបពចេតនានឹងចេតនាខាងដើមអបរចេចេតនាចេតនាក្រោយធ្វើហើយថ្មីថ្មីនឹងអបរាបរចេតនាគឺចេតនាធ្វើហើយក្រោយក្រោយយូរទៀតណាអានឹងតថជុកម្មៈនឹងគឺកើតនៅក្នុងមហាកុសលចិត្ត8ដួងណាមួយអញ្ចឹងណានឹងឯងចាអីអ្នកគ្រូអីចឹងអីកើតបានទាំង3កាលដូចអីភាសាបាលីខ្ញុំប្រាប់មិញហ្នឹងចឹងអ្នកគ្រូចាហ្នឹងហើយហ្នឹងហើយបើយើងនិយាយជាសម្រាយថាកាលមុនធ្វើហើយកាលក្រោយធ្វើថ្មីថ្មីហើយនឹងកាលដែលធ្វើហើយយូរបន្ទាប់ពីថ្មីថ្មីមកយូរយូរយូរទៀតហ្នឹងហើយចាហើយបើយើងថាបច្ចុប្បន្នអតីតបច្ចុប្បន្នហើយនឹងអនាគតក៏បានដែរអ្នកគ្រូអត់ទេអត់មានបច្ចុប្បន្នទេព្រោះបច្ចុប្បន្នអត់ទាន់និយាយនេះនៅក្នុងមហាកុសលចិត្តបួនដួងវិញអញ្ចឹងណា
អញ្ចឹងចហ្នាឹងហើយអញ្ចឹងបន្តមកតើសំណួររបស់នេះមួយទៀតតើតថុជកម្មៈដែលសម្រេចដោយមហាកុសលញាណអវប្បយោជន៍4ដួងនៅក្នុងកាលណាតទ្ធជកម្មសម្រេចដោយមហាកុសលញាណសម្បយុត4ដួងសម្រេចដោយមញ្ញចនៈចេតនាហើយក្នុងការក្នុងខណៈយល់ត្រូវចាគណៈដែលកំពុងតែធ្វើគណៈយល់ត្រូវនឹងតែម្ដងណានឹងអានឹងបានហៅថាជាគណៈបច្ចុប្បន្នអញ្ចឹងចូលអីមញ្ជនៈចេតនាក៏បានដែរអ្នកគ្រូនឹងហ្នឹងឯងមញ្ញៈចេតនាកំពុងតែធ្វើចាអរគុណអ្នកគ្រនឹូងឯងតាអរគុណច្រើនអ្នកមីងហើយសំណួររបស់ប្អូនហេប្អូនហាងខ្ញុំបានសួរលោកគ្រូហើយប៉ុន្តែលោកគ្រូនឹងស្រាវជ្រាវណាហើយសំណួរប្អូនដែលសួរថាទិដ្ឋជកម្មៈនឹងអង្គធបានដល់បញ្ញាហេតុអ្វីបានជានៅក្នុងកាលខាងដើមហើយនឹងកាលក្រោយៗនឹងហេតុអីក៏វាអាចប្រព្រឹត្តទៅនៅក្នុងមហាកុសលចិត្ត8ដួងពីព្រោះបើថាតួបញ្ញាគឺកើតតែនៅក្នុងមហាកុសលញាណសម្បយុត4ដួងទេលោកគ្រូចាំលោកគ្រូស្រាវជ្រាវមើលសិនណានឹងចម្លើយនឹងដឹងតនៅែពេលដែលលោកគ្រអូរគុស្ណរាចវរជើ្រនាវចាបាទអរគុណជំរាបសួរបងប្អូនធម្មញាតចាអត់អីទេអត់អីទេណាគ្រូតាមបានប្អូនសួរអញ្ចឹងមកខ្ញុំក៏ដូចភ្ញាក់ដែរហ្នឹងអញ្ចឹងពនេឹងលឲ្យសួសរុំលោកកាគ្លរូសើទៅខ្លះឲ្យឆ្ងល់វិញនចេះាដែរមកដំបូងលោកគ្រូថាអត់ទេកើតតែនៅក្នុងមហាកុសលញាណសម្បយុត4ដួងឯងប៉ុន្តែខ្ញុំប្រាប់ថានៅក្នុងសភៅមានដាក់ថានៅក្នុងមហាកុសលចិត្ត8ដែរប៉ុន្តែកាលមុនធ្វើហើយនឹងធ្វើហើយថ្មីថ្មីហើយនឹងក្រោយក្រោយពេលធ្វើទៀតចាំមើលលោអករគ្រគូុណគ្រូចាចឹងចូលដល់បងកុំយានជម្រាបសួរបងចាជំរាបសួរអ្នកគ្រូជំរាបសួរបងប្អូនទាំងអស់គ្នាចាចឹងសំណួររបស់បងសួរថាតើបញ្ញកិរិយាវត្ថុ10សង្ខេបមកសង្គ្រោះបានជាបញ្ញកិរិយាប៉ុន្មានអ្វីខ្លះចាអ្នកគ្រូបញ្ញកិរិយាវត្ថុ10 10ហ្នឹងវាចែកជា3អ្នកគ្រូបង្រួមមកបានជា3អ្នកគ្រូចាមានអ្វីខ្លះទានមយៈសិលមយៈនិងភាវនាមយៈអ្នកគ្រូអានឹងយើងអត់និយាយមយៈទេព្រោះមយៈវាចូលនៅក្នុងនឹងដែរដាក់ថាទានសិលភាវនាតែប៉ុណ្្នឹងទៅបានចានអ្នកគ្រូទានចាសិលភាវនានឹងឯងត្រឹមត្រូវហើយចឹងតើនៅក្នុងទាននៅក្នុងទានមានបញ្ញកិរិយាវត្ថុប៉ុន្មានអ្វីខ្លះចានអ្នកគ្រូនៅក្នុងទាននឹងមានបញ្ញកិរិយានឹង3អ្នកគ្រូមានទានមយៈហើយនឹងបតិទានមយៈហើយនឹងបតតានុមោទនាមយៈអ្នកគ្រូចាសាធុនឹងឯងត្រឹមត្រូវហើយចាអញ្ចឹងអរគុណច្រើនបងប៉ុណ្ណឹងចុះចាអ្នកគ្រជូម្រអាបរលាគុណសិនច្រើបនងគ្រូចាជំរាបលាចាអញ្ចឹងសូមអញ្ជើញបងស្រីធីតាជម្រាបសួរបងចាអ្នកគ្រូជំរាបសួរជំរាបសួរបងប្អូនទាំងអស់ចាអញ្ចឹងសំណួររបស់បងសួរថាតើបញ្ញកិរិយាវត្ថុប៉ុន្មានដែលចាត់ជាសិលអ្វីខ្លះបញ្ញកិរិយាវត្ថុ3ដែលចាត់ចូលក្នុងសិលអ្នកគ្រូគឺមាន
សិលគឺមានសិលអំបាច់ឆ្លើយមយៈទៀតឯអ្នកគ្រូដាក់ដាក់នឹងសិលមយៈគឺមានសិលមយៈនិងវិជាវិជ្ជៈមយៈហើយនិងអបច្ចយនៈមយៈអ្នកគ្រូចាសាធុបងត្រឹមត្រូវហើយអញ្ចឹងតាបញ្ញកិរិយាវត្ថុប៉ុន្មានដែលចាត់ចូលជាភាវនាអ្វីខ្លះបញ្ញកិរិយា3ដែលចាត់ចូលនៅក្នុងភាវនាគឺមានភាវនាមយៈនិងធម្មទេសនាមយៈហើយនិងធម្មសវនៈមយៈអ្នកគ្រូចាសសពបងត្រឹមត្រូវហើយបងអរគុណបងច្រើនប៉ុណ្ណឹងចុះបងចារីករអារយគុណសិអ្ននកគ្រូចាចឹងបន្តមកសូមអញ្ជើញបងស្រីកៅសៅរិទ្ធជម្រាបសួរបងជំរាបសួរអ្នកគ្រូជំរាបសួរធម្មយាទាំងអស់ចាចឹងសំណួររបស់បងគឺដូចជាសំណួរចុងក្រោយហ្នឹងមែនទេនឹងខ្ញុំដូចសួរប្រហែលជាខ្វះមកសំណួរឃើញដូចជាខ្វះសំណួរណាអត់ដឹងតែឥឡូវនៅសល់មកសំណួរចុងក្រោយសួរបងខាងតើតថជុកម្មចាត់ចូលនៅក្នុងទៀននៅក្នុងសិលឬនៅក្នុងភាវនាចាជំរាបសួរអ្នកគ្រូតថជុកម្មចាត់ចូលនៅក្នុងវត្ថុទៀនតវត្ថុទាំង3ហ្នឹងគឺមានទៀនសិលភាវនាអ្នកគ្រូចាសាប្រពងត្រឹមត្រូវនេះឥឡូវយើងអស់សំណួរហើយអញ្ចឹងសួរមេរៀនចាស់ចាស់ឡើងវិញណាបងអញ្ចឹងចង់សួរបងថាតើកុសលមានអត្ថប៉ុន្មានយ៉ាងអ្វីខ្លះជាភាសាបាលីក៏បានជាសម្រាយក៏បានមកចេះទាំងពីរកាន់តែល្អសូមអញ្ជើញបងអត់ចាំណាគ្រូអត់ចាំនឹងអត់ចាំក៏មិនអីទេនឹងឥឡូវទុកសិនចុះនឹងសំណួរហ្នឹងឥឡូវសួរបងថាតើអកុសលកម្មបតមានន័យដូចម្តេចអកុសលកម្មបត្តិមានន័យថាជាជាអកម្មកម្មជាអកុសលគ្រូចាជាដំណើរឬក៏ផ្លូវរបស់អកុសលធម៌ជាដំណើរផ្លូវរបស់អកុសលចា៎គ្រូតាមានសាធុបងអញ្ចឹងតើអកុសលកម្មបត្តិមានប៉ុន្មានចែកចេញជាប៉ុន្មានកម្មអ្វីខ្លះបងអកុសលកម្មបត្តិមាន10ចែកចេញជា3កម្មចាអ្វីខ្លះកាយកម្ម3វិច័យកម្ម4និងមโนកម្ម3ចាសាធុបងត្រឹមត្រូវហើយប៉ុណ្ណឹងចុះចាំញឹមសួរអ្នកក្រោយបន្តទៀតអរគុណច្រើនបងជម្រាបលាប៉ុណ្ណឹងសិនអញ្ចឹងប្អូននួនលក្ខណាជម្រាបសួរចាគ្រប់ជំនាញសួរអ្នកគ្រូចាអញ្ចឹងចង់ឲ្យប្អូនរៀបរាប់អកុសលកម្មបត10មានអ្វីខ្លះជាភាសាបាលីនិងសម្រាយចាអ្នកគ្រូអកុសលកម្មបត10មានកាយកម្ម3មានបាណាតិបាតការសម្លាប់សត្វអទនេយាការលួចទ្រព្យអ្នកដទៃការមេសុការប្រព្រឹត្តខុសក្នុងផ្លូវកាមវិច័យកម្ម4មានមុសាវាទការនិយាយកុហកបិសុណាវាទការនិយាយញុះញង់ផរុសវាទការនិយាយត្រគោះបោះបោកសម្ផបលាបៈការនិយាយរោរីអត់ប្រយោជន៍មនោកម្ម3មានអភិជាការសម្លឹងចង់បានទ្រព្យអ្នកដទៃព្យាបាទៈការចងគំនុំចងអាឃាត
មច្ឆាទិដ្ឋិការយល់ខុសអ្នកគ្រូចាមិច្ឆាទិដ្ឋិចាមច្ឆាទិដ្ឋិនឹងសាធុថ្ងៃអញ្ចឹងតើបាណាតិបាតសម្រេចដោយមូលប៉ុន្មានដោយចិត្តប៉ុន្មានដួងមូលណាខ្លះចិត្តណាខ្លះចាអ្នកគ្រូបាណាតិបាតសម្រេចដោយមូលមួយគឺទោសៈមូលសម្រេចដាច់ដោយចិត្តពីរដួងគឺទោសៈមូលចិត្តពីរដួងតែហើយអញ្អចីឹងទៀនតៅអ្នក កនុងទោសៈមូលចិត្តពីរដួងមូលមានប៉ុន្មានមួយឬពីរមូលមានពីរអ្នកគ្រូចឹងមូលណាខ្លះគឺទោសៈមូលចិត្តទាំងពីរដួងអ្នកគ្រូចង់និយាយថាមូលមូលឬហេតុនៅក្នុងទោសៈមូលចិត្តអនោឹងមានប៉ុន្មានមានទោសៈមូលនិងមោហៈមូលត្រូវអ្នកគ្រូចាត្រឹមត្រូវមិញបងឆ្លើយតែមានតែមួយថាទោសៈចាមអ្នូកលគ្រូតន្តអ្នកគ្រូខ្ញុំច្រឡំចាសាធុនឹងអញ្ចឹងនៅក្នុងបាណាតិបាតសម្រេចដោយមូលពីរគឺទោសៈមូលនិងមោហៈមូលសម្រេចដោយចិត្តពីរដួងគឺទោសៈមូលចិត្តពីរមដូួលងចិត្តពីរដួងចចាាសាធុនឹងត្រឹមត្រូវហើយអញ្ចឹងអរគុណច្រើនប្អូនប៉ុណ្ណឹងចុះចជាម្រាបរីអរសគុួណរអ្នកគ្រូចាជម្រាបលាអ្នកគ្រូចាអញ្ចឹងជើញអូនវិសាលជម្រាបសួរអូនចាជម្រាបសួរអ្នកគ្រូចាអញ្ចឹងសំណួររបស់អូនសួរថាតើអត្តនេទានសម្រេចដោយមូលប៉ុន្មានមូលណាខ្លះដោយចិត្តប៉ុន្មានដួងដួងណាខ្លះអត្តន័យទានសម្រេចដោយមូល3អ្នកគ្រូគឺលោភៈមូលទោសៈមូលនិងមោហៈមូលដោយចិត្ត10ដួងគឺលោភៈមូលចិត្ត8ដួងនិងទោសៈមូលចិត្ត2ដួងអ្នកគ្រូចាសាធុត្រឹមត្រូវបងប្អូនតើកាមេសមិច្ឆាចារៈសម្រេចដោយមូលប៉ុន្មានដោយចិត្តប៉ុន្មានដួងដួងណាខ្លះចាអ្នកគ្រូកាមេសមិច្ឆាចារៈសម្រេចដោយចិត្ត8ដួងហើយជាលោភៈមូលចិត្ត8ដួងនិងមានមូល2គឺលោភៈមូលនិងមោហៈមូលអ្នកគ្រូចាសាធុបងត្រឹមត្រូវហើយអញ្ចឹងប៉ុណ្ណឹងចុះអូនសូមអរគុណអូនច្រើនគុជណអ្ម្នរកាបគ្រូសួរនៅថ្ងៃចឹងជើញប្អូនហងសាវឿនជម្រាបសួរប្អូនជំរាបសួរអ្នកគ្រូជំរាបសួរបងបងទាំងអស់គ្នាចាអញ្ចឹងសំណួររបស់ប្អូនសួរថាតើមុសាវាទសម្រេចដោយមូលប៉ុន្មានមូលណាខ្លះដោយចិត្តប៉ុន្មានដួងដួងណាខ្លះចាអ្នកគ្រូមូសាសម្រាប់មានមូល3អ្នកគ្រូគឺមោហៈមូលលោភៈមូលមោហៈមូលនិងទោសៈមូលសម្រាប់ដល់ចិត្ត10ដួងគឺលោភៈមូលចិត្ត8ដួងនិងទោសៈមូលចិត្ត2ដួងចាសសាធុចឹងខណៈកុហកម្ដងមានមូលប៉ុន្មានអាចមានមូលណាខ្លះចានគ្រូកុហកម្ដងអាចមានមូល2ហើយមោហៈមូលនិងទោសៈមូលឬក៏មោហៈមូលនិងលោភៈមូលអ្នកគ្រូចាសសាធុនឹងត្រឹមត្រូវហើយចឹងបន្តមកតើបេសនាវាតសម្រេចដោយមូលប៉ុន្មានមូលណាខ្លះហើយដោយសម្រេចដោយចិត្តប៉ុន្មានដួងដួងណាខ្លះបេសោណាវៀតអ្នកគ្រូបេសោណាវៀតសម្រេចដោយមូល3ដែរអ្នកគ្រូគឺលោភៈមូលមោហៈមូលនិងទោសៈមូលដោយចិត្ត10ដួងដែរគឺលោភៈ8ដួងនិងទោសៈមូល2ដួងអ្នកគ្រូចាសសាធុកុំឲ្យនិយាយទៅទោសៈមួយថែមចិត្តពីរផងចាចាទោសៈមូលចិត្តពីរដួងតែយើងចាទោសៈមូលទៅជាទោ
ូសហេតុនោះវិញចចាាអរគុណច្រើនបងប្អូនថ្ងៃត្រឹមត្រូវហើយសូមជម្រាបលាទៅនឹងចឹងអរគុណចឹងដោយសារម៉ោងរបស់យើងហ្នឹងក៏បានតលហើយសូមអធ្យាស្រ័យបងប្អូនយើងដែលលើកដៃផងអត់បានសួរនៅម៉ោងយើងរៀនបានតែមួយម៉ោងចឹងបន្តមកយើងនឹងចូលមេរៀនរបស់យើងថ្មីទៀតនឹងថ្មីរហូតណាតែសូមឲ្យបងប្អូនយើងតន្ទិញឲ្យចាំផងនៅអ្វីដែលយើងធ្លាប់បានសិក្សាមកពីព្រោះសតិហេតុចិត្តរបស់សតិគឺមានការចងចាំជាហេតុចិត្តបើសិនជាយើងមិនចាំនៅមេរៀនមិនចាំនៅអ្វីដែលយើងបានរៀនពីសភាវៈធម៌ហ្នឹងទេសតិក៏អត់អាចកើតបានដែរយើងមើលមេរៀននៅក្នុងសតិហ្នឹងឃើញអញ្ចឹងយើងបានសិក្សាពីអតីតមុនគឺសិក្សាអំពីបញ្ញកិរិយាវត្ថុបញ្ញកិរិយាវត្ថុហ្នឹងគឺវត្ថុឬរឿងហេតុដែលនាំឲ្យបុណ្យហ្នឹងកើតឡើងឬមួយក៏ទីដែលនាំឲ្យបុណ្យកើតឡើងអញ្ចឹងបុណ្យហ្នឹងគឺសម្រេចដោយបុណ្យហ្នឹងគឺសម្រេចដោយលក្ខណៈ10យ៉ាងរឿង10យ៉ាងគឺបុណ្យហ្នឹងគឺអាចសម្រេចបានបានន័យថាបុណ្យហ្នឹងគឺវាចេញស្ដែងចេញមកតាមលក្ខណៈ10យ៉ាងទី1គឺទានអ្នកម្យៈបុណ្យសម្រេចដោយការឲ្យទានហើយការឲ្យទានហ្នឹងគឺសំដៅទៅដល់ឲ្យជាលុយក្តីឲ្យជាទ្រព្យក្តីរបស់របរអីក្តីបច្ច័យ4អីក្តីហ្នឹងចាត់ចូលនៅក្នុងទានទាំងអស់នឹងមានតែទានមួយនេះទេដែលត្រូវចំណាយដើមទុនលុយកាក់ជាដើមហើយចំណាយឲ្យបុណ្យ9ទៀតហ្នឹងបុណ្យដែលសម្រាប់9ទៀតហ្នឹងគឺមិនបាច់ប្រើលុយមិនបាច់ប្រើទ្រព្យហ្នឹងក៏អាចកើតបានដែរនឹងឯងមានសីលមយៈបុណ្យសម្រាប់ដោយការរក្សាសីលភាវនាមយៈបុណ្យសម្រាប់ដោយការចម្រើនចិត្តស្ងប់អបច្ចាយនៈមយៈបុណ្យសម្រាប់ដោយការគោរពឱនលំទោនវិយាបច្ចមយៈបុណ្យសម្រាប់ដោយការជួយខ្នះខ្នែងបតតិនៈមយៈបុណ្យសម្រាប់ដោយការចែកចំណាយបុណ្យដល់អ្នកដទៃបតានុមោទនាមយៈបុណ្យសម្រាប់ដោយការអនុមោទនាត្រេកអរនឹងបុណ្យរបស់អ្នកដទៃហើយធម្មទេសនាមយៈបុណ្យសម្រេចដោយការសំដែងធម៌ឬមួយចែកចំណេះដឹងផ្សេងៗធម្មសវនមយៈបុណ្យសម្រេចដោយការស្ដាប់ធម៌ទី10គឺតថជុកម្មមយៈបុណ្យសម្រេចដោយការយល់ត្រង់ត្រឹមត្រូវតាមហេតុផលអញ្ចឹងនៅក្នុងចំណោមបុណ្យទាំង10នេះបញ្ញកិរិយាវត្ថុពីលេខ1ដល់លេខ9គឺទានសិលភាវនានោះគឺសម្រេចដោយមហាកុសលចិត្ត8ដួងណាមួយគ្រប់កាលទាំង3និងកាលទាំង3នៅក្នុងទីនេះគឺអតីតបច្ចុប្បន្នអនាគតប៉ុន្តែចំពោះតថជុកម្មវិញគឺប្រព្រឹត្តទៅនៅក្នុងមហាកុសលចិត្ត8ដួងណាមួយតែមុនកាលធ្វើនឹងធ្វើហើយជាខាងក្រោយទេប៉ុន្តែនៅក្នុងខណៈដែលពេលដែលយល់ត្រូវសម្រេចដោយមហាកុសលញាណសម្បជញ្ញៈ4ដួងបញ្ហានេះគឺយើងនឹងដោះស្រាយគ្នាទៅថ្ងៃក្រោយទៀតណាហើយសង្ខេបបញ្ញកិរិយាវត្ថុមកនៅសល់តែ3ទេសង្ខេបបញ្ញកិរិយាវត្ថុ10ហ្នឹងគឺនៅសល់3គឺទានសិលភាវនាហើយនៅក្នុងទានគឺមាន3នៅក្នុងទានគឺមាន3គឺទានមយៈគឺទានមយៈបតតិនមយៈបតានុមោទនាមយៈទាំង3នេះគឺសង្កត់ចូលនៅក្នុងទានការឲ្យ
ហើយសីលមយៈអបជាយនមយៈវេជាបច្ចមយៈទាំងបីនេះគឺសង្គ្រោះថាជាសីលភាវនាមយៈធម្មទេសនាមយៈធម្មសវនមយៈទាំងបីនេះគឺសង្គ្រោះថាជាភាវនាអញ្ចឹងសីលសំទានសីលភាវនានេះគឺជាបញ្ញកិរិយាវត្ថុ9ចំណែកឯតថជុកម្មវិញគឺសង្គ្រោះចូលនៅក្នុងទានក៏បាននៅក្នុងសិលក៏បាននៅក្នុងភាវនាក៏បានដែរក៏បានរៀនរួចមកហើយហើយអញ្ចឹងយើងបន្តមេរៀនយើងថ្មីមួយទៀតគឺនិយាយអំពីសម័យនេះមហាកុសល5អញ្ចឹងមហាកុសលមិនមែនចេះតែកើតទេមានសម័យនៃមហាកុសល5អញ្ចឹងមហាកុសលនេះគឺកើតឡើងទី1គឺមានហេតុបច្ច័យរបស់វាទី1គឺដោយការព្រមព្រៀងដោយការព្រមព្រៀងនឹងគឺតតែមានបច្ច័យច្រើនហេតុវាកើតឡើងគឺតតែបច្ច័យគ្រប់បានមហាកសលនឹងកើតឡើងហើយបច្ច័យនឹងវាមានច្រើនទី2គឺដោយគណៈដោយគណៈនៅទីនេះគឺនិយាយអំពីចក្ខធរនៅខាងក្រោមទីទៀតបញ្ជាក់អាចក្ខធរធរវិលនឹងគឺមានអីខ្លះទី3ដោយកាលដោយកាលនឹងគឺសំដៅទៅដល់កាលសម្បត្តិគឺសម័យកាលដែលអាចនាំឲ្យមហាកុសលកើតច្រើនបើនៅក្នុងសម័យសម្បូរសបាយសម័យដែលអាចឲ្យមហាកុសលកើតច្រើនតែមហាកុសលកើតច្រើនតាំងបើនៅក្នុងប្រទេសនៅក្នុងប្រទេសឬមួយក៏នៅក្នុងកាលណាដែលជាកាលដែលវាមិនមែនជាកាលសមគួរទេដូចជានៅសម័យប៉ុលពតឬសម័យអីអញ្ចឹងមហាកុសលក៏មិនងាយនឹងកើតដែរចឹងណាដោយការគឺបានន័យថាដូចជាកាលសម្បត្តិជាដើមអញ្ចឹងដោយការប្រជុំដោយការប្រជុំហ្នឹងមហាកុសលហ្នឹងគឺវាអាស្រ័យជាមួយនឹងកើតឡើងគឺដោយសារតែមានអចេតនៈខាងក្នុងអចេតនៈខាងក្រៅដោយសារតែមានអចេតនៈខាងក្នុងវាអាចជួបប្រសពជាមួយនឹងអចេតនៈខាងក្រៅអញ្ចឹងទៅបានមហាកុសលនេះកើតឡើងឃើញណាមានអារម្មណ៍និយាយទៅមានអារម្មណ៍មានវត្ថុដែលវាអាស្រ័យកុសលវាអាស្រ័យមួយវត្ថុហើយក៏វាដឹងនៅអារម្មណ៍អញ្ចឹងការប្រជុំហ្នឹងគឺអញ្ចឹងដោយហេតុនេះគឺចង់សំដៅទៅលើខ្ញុំអត់ទៅសេដោយហេតុនេះគឺក៏មានមកពីបច្ច័យដែរគឺបច្ច័យពីអតីតក៏អាចញ៉ាំងឲ្យមហាកុសលចិត្តកើតបច្ច័យនៅបច្ចុប្បន្នក៏អាចញ៉ាំងឲ្យមហាកុសលចិត្តកើតដែរអញ្ចឹងដោយហេតុនេះគឺហេតុពីអតីតនឹងក៏អាចញ៉ាំងឲ្យមហាកុសលកើតនិងហេតុបច្ចុប្បន្នក៏អាចញ៉ាំងឲ្យមហាកុសលចិត្តកើតដែរឲ្យតែបច្ច័យគ្រប់នេះគឺជាសម័យកាលទាំងសម័យនៃមហាកុសលចិត្ត5យ៉ាងចឹងបន្តមកយើងទៅមើលនៅក្នុងចក្ខធរចក្ខធរណានៅក្នុងទី2នោះដែលថាដោយឋានៈនោះលោកម្ចាស់គ្រូលោកអត់បានបញ្ជាក់ច្រើននេះបញ្ជាក់តែពីចក្ខធរទេ4ទៀតអត់សូវបានបញ្ចូលលើខ្ញុំក៏អត់សូវច្បាស់ពីចំណុច4នោះដែរទើបនឹងមានការបង្រៀននៅចិត្តលើកទី2ក៏មានបងប្អូនសួរអញ្ចឹងទៅខ្ញុំក៏យកទៅសួរលោកគ្រូអញ្ចឹងទៅក៏បានច្បាស់ក្រាន់បានអញ្ចឹងទៅតែសរុបមកអាសម័យនៃមហាកុសល5យ៉ាងគឺហេតុបច្ច័យដែលនាំឲ្យមហាកុសលចិត្តកើតទាំងឯងគឺវាមិនមែនកើតដោយងាយងាយទេតែវាកើតដោយហេតុដោយបច្ច័យរបស់វាហ្នឹងឯងហេតុនោះគឺហេតុអាចជាហេតុអតីតក៏មានហេតុបច្ចុប្បន្នក៏មានអញ្ចឹងយើងមើលចក្ខធរនោះបានន័យថាធរពលវិលជុំធម៌វិលជុំចក្កៈនឹងគឺវិលដូចកងចក្រអញ្ចឹងកងចក្រគឺវិលជុំអញ្ចឹងធម៌
4យ៉ាងដែលវិលជុំចុះឡើងហ្នឹងគឺទី1បដិរូបរូបតេសៈវាសោបដិរូបតេសៈវាសោហ្នឹងជាភាសាបាលីហើយជាសម្រាយហ្នឹងគឺមានន័យថាកិរិយារស់នៅក្នុងប្រទេសដ៏សមគួរជាពិសេសគឺកន្លែងដែលមានព្រះធម៌អញ្ចឹងកន្លែងណាក៏ដោយឲ្យតែមានព្រះធម៌ហើយហៅថាជាប្រទេសដ៏សមគួរនៅក្នុងក្រមដែលពួកយើងកំពុងតែសិក្សានេះកំពុងតែក្រមដែលពួកយើងមានអ្នកសិក្សាមិន30 40អ្នកនេះក៏ហៅថាជាបដិរូបរូបតេសវាសោដែរហៅថាជាប្រទេសដ៏សមគួរដែរជាកន្លែងដ៏សមគួរដែរពីព្រោះកន្លែងហ្នឹងគឺជាកន្លែងដែលយើងសិក្សាអំពីពធរបស់ព្រះសម្មាសម្ពុទ្ធនឹងជាប្រទេសដ៏សមគួរនៅទីនេះគឺជាទីកន្លែងហ្នឹងឯងទីកន្លែងដែលមានពធណាហ្នឹងឯងអញ្ចឹងហ្នឹងគឺជាធរវិលទី1ទី2គឺសពរិសោបនិស្សយោជាភាសាបាលីជាសម្រាយថាបានចូលទៅអាស្រ័យជាមួយសប្បុរសអញ្ចឹងទី1គឺដោយសារយើងរស់នៅក្នុងកន្លែងដែលមានធម៌ទី2បើសិនជារស់នៅក្នុងកន្លែងធម៌ហើយយើងអត់ទៅចូលទៅសេពគប់អាស្រ័យជាមួយនឹងសប្បុរសទេក៏មិនអាចស្គាល់ធម៌នឹងដែរអញ្ចឹងទី2គឺត្រូវមានទី1ហើយត្រូវមានទី2ទៀតណាហ្នឹងទី2គឺយើងចូលទៅសេពគប់ជាមួយសប្បុរសសប្បុរសគឺជាអ្នកដែលមានចិត្តល្អទី3គឺអត្តសម្មាបនិធិជាភាសាបាលីអត្តសម្មាបនិធិនេះមានន័យថាតម្កល់ខ្លួនដោយប្រប្រីមានន័យថាបានដល់ភាពជាបុគ្គលដែលសប្បុរសប្រដៅដោយងារអញ្ចឹងកាលណាដែលយើងទៅជួបសប្បុរសហើយអញ្ចឹងដាក់ចិត្តណាដាក់ចិត្តស្ដាប់ដាក់ចិត្តសិក្សាអំពីសប្បុរសហ្នឹងបានន័យថាហៅថាជាតម្កល់ខ្លួនដោយប្រប្រីហ្នឹងហើយទី4គឺបពេកតបញ្ញតាបពេកតបញ្ញតាជាភាសាបាលីជាសម្រាយថាភាពជាបកុលធ្វើបុណ្យទុកហើយកាលពីមុនអញ្ចឹងមិនមែនងាយងាយមិនមែនសុកសុកយើងបានរស់នៅក្នុងប្រទេសដ៏សមគួរមិនមែនសុកសុកយើងទៅសេពគប់មួយសប្បុរសមិនមែនសុកសុកយើងតម្កល់ខ្លួនត្រូវនឹងទេណាហ្នឹងហើយអញ្ចឹងកាលណាដែលយើងបានស្គាល់បានរស់នៅក្នុងប្រទេសសមគួរក្តីកាលណាយើងបានជួបសប្បុរសក្តីកាលណាយើងបានចូលទៅអាស្រ័យជាមួយសប្បុរសបានឲ្យសប្បុរសប្រដៅដោយងាយនឹងគឺមកពីបុណ្យដែលយើងធ្វើទុកពីមុនហើយបានវិញ្ញាណឲ្យផលកើតឡើងឲ្យយើងបានរស់នៅក្នុងប្រទេសដ៏ល្អគឺកន្លែងដែលមានពធហើយបានជួបនឹងសប្បុរសទៀតហើយបានឲ្យសប្បុរសនឹងប្រដៅដល់ងាយទៀតណាហ្នឹងហើយទាំងអស់នេះគឺសុទ្ធតែជាផលរបស់បុណ្យទាំងអស់ហ្នឹងកិរិយារស់នៅក្នុងប្រទេសសមគួរកន្លែងដែលមានពធហ្នឹងក៏ជាបុណ្យវាឲ្យផលហ្នឹងហើយបានជួបសប្បុរសហ្នឹងក៏បុណ្យវាឲ្យផលនឹងឯងហើយតម្កល់ខ្លួនត្រូវនឹងក៏ជាបុណ្យដែលឲ្យផលអាចឲ្យយើងធ្វើឲ្យគេប្រដៅបានដល់ងាយដែរស្ដាប់ឲ្យល្អអញ្ចឹងទៅរៀនដល់ល្អអញ្ចឹងទៅអញ្ចឹងមានអា3នេះហើយគឺតលតែមានអាចុងក្រោយគេនេះបានអាចមានអា3ខាងលើអញ្ចឹងណានឹងឯងអញ្ចឹងបុណ្យវាឲ្យផលនឹងឯងបានជាអាចរស់នៅក្នុងប្រទេសដ៏សមគួរអញ្ចឹងវិលជុំគ្នានឹងឯងនៅទី4ហ្នឹងវិលចុះទៅវិលទៅទី1ទៅហ្នឹងហើយវិលមកទី1វិលមកទី2ទី2វិលមកទី3គឺនេះធរហ្នឹងគឺធរវិលហ្នឹងឯងបានហៅថាជាចក្រធរហ្នឹងហើយអញ្ចឹងមិនមែនសុកសុកហ្នឹងយើងបានអង្គុយរៀនធរទេណាហ្នឹងហើយសុទ្ធតែយើងធ្វើបុណ្យសុទ្ធតែយើងសំមកជាមួយគ្នាហើយពួកយើងទាំងអស់គ្នានេះហ្នឹងហើយសុទ្ធតែធ្លាប់បាន
សិក្សាព្រះធម៌ធ្លាប់បានអង្គុយស្ដាប់ធម៌ជាមួយគ្នាប៉ុន្តែវាមិនទាន់សម្រេចធម៌ធ្លាប់ធ្វើបុណ្យជាមួយគ្នាជាក្រុមអីចឹងមកប៉ុន្តែនៅពេលដែលយើងបដិសន្ធិយូរយូរទៅវាបែកគ្នាចឹងទៅប៉ុន្តែដល់ពេលត្រូវជួបគ្នាគឺជាជនជាតិខ្មែរដូចគ្នារស់នៅក្រោមដំបូលរបស់ព្រះពុទ្ធសាសនាដូចគ្នាតែកើតនៅកន្លែងផ្សេងៗគ្នាណាបងប្អូនខ្លះសិក្សាកាមខ្លះនៅទៅដល់អាមេរិកសិក្សាកាមខ្លះនៅកូរ៉េសិក្សាកាមខ្លះនៅបារាំងនឹងឯងសិក្សាកាមខ្លះនៅអូស្ត្រាលីអញ្ចឹងទៅសិក្សាកាមខ្លះនៅប្រទេសខ្មែរអញ្ចឹងទោះបីជាយ៉ាងណាក៏ដោយក៏បុណ្យនឹងវាជួយឲ្យពួកយើងនឹងបានមកជួបគ្នារៀនជាមួយគ្នាអាចពិភាក្សាជាមួយគ្នាអាចឲ្យកុសលនឹងចម្រើនបន្តទៅទៀតអញ្ចឹងតើនឹងគឺដោយសារតែបុណ្យដែលពួកយើងធ្លាប់ធ្វើរួមគ្នាពីមុនមកនេះហៅថាជាចក្ខុធម៌ណាអញ្ចឹងទៅបន្តិចទៀតទៅវត្ថុជាទីសបាយនៃមហាកសលអញ្ចឹងមហាកសលហ្នឹងវាកើតឡើងគឺដោយសារតែមានវត្ថុមានទីកន្លែងរបស់វាតែមិនទីកន្លែងកក្រិចស្អុយអាចឲ្យមហាកសលកើតទេណាយើងមើលថាតើកន្លែងណាដែលនាំឲ្យមហាកសលចិត្តកើតទីណាដែលនាំឲ្យមហាកសលចិត្តវាងាយកើតណាងាយកើតមិនមែនថា100%ទេណាមិនមែន100%ទេប៉ុន្តែភាគច្រើនគឺកន្លែងហ្នឹងគឺញ៉ាំងឲ្យមហាកុសលនឹងវាអាចងាយនឹងកើតទី1គឺអាវាសៈជាទីសបាយបានិតអាវាសជាទីសបាយអាវាសនឹងគឺមានផ្ទះមានវត្តនឹងកន្លែងដែលគุยជំនុំគ្នាបាននឹងកន្លែងសាលាឆោទៀនទៅនឹងឬមួយក៏ទីណាក៏ដោយឲ្យតែអាចជុំគ្នាបាននឹងហើយកន្លែងយើងរៀននឹងក៏អាចហៅថាឱកាសដែរជាទីដែលយើងអាចជួបជុំគ្នាបានញ៉ាំងឲ្យយើងអាចកើតបហាកុសលដែរនឹងឯងអញ្ចឹងផ្ទះសំបានឬមួយវត្តអារាមជាដើមដែលរៀបរយបានល្អផ្ទះនឹងអញ្ចឹងបាននៅពេលចូលឆ្នាំខ្ញុំចេះឆ្ងល់ថាហេតុអីក៏ចាស់ចាស់ចេះតែឲ្យយើងរៀបចំផ្ទះឲ្យស្អាតនៅពេលបុណ្យចូលឆ្នាំខ្មែរនឹងឲ្យយើងរៀបផ្ទះឲ្យស្អាតបោសឲ្យស្អាតនឹងឯងគឺគណៈដែលពេលដែលផ្ទះយើងស្អាតនឹងបានន័យថាមហាកសលនឹងក៏វាអាចចម្រើនកើតឡើងដែរចឹងនឹងទីវត្តអារាមក៏ដូចគ្នាដែរក៏មករៀបរយបានស្អាតល្អនឹងក៏អាចឲ្យមហាកសលចិត្តកើតដែរនឹងឯងអញ្ចឹងបើផ្ទះនោះក៏ក្រិចចូលចុះស្អុយទីវត្តអារាមនឹងគ្មានអ្នកបោសសម្អាតសម្ពុកពេញពៀនពេញនឹងហុយពេញនឹងទៅអាហ្នឹងក៏វាមិនអាចញ៉ាំងឲ្យមហាកសលកើតដល់ងាយបានដែរដោយសារទីកន្លែងហ្នឹងវាអត់រៀបរយបានល្អនឹងទី1ទី2អរិយាបថៈជាទីសប្បាយឬមួយពីយើងអានជាសំនៀងខ្មែរក៏បានដែរថាអរិយាបថជាទីសប្បាយអរិយាបថហ្នឹងគឺមានដើរដេកឈរអង្គុយនឹងឯងចឹងការប្រព្រឹត្តទៅនៃអរិយាបថទាំង4ស្មើល្អបានន័យថាវាអត់មានអធិធោនឹងបើថាដើរក៏ដើរស្មើល្អទៅវាមិនជើងឆ្វេងជើងស្ដាំមិនស្មើគ្នាឬមួយក៏ដើរថយទៅមុខថយទៅក្រោយវាអត់ស្មើគ្នាហ្នឹងក៏មិនហៅថាស្មើគ្នាដែរស្មើគ្នានេះបានន័យថាវាអត់មានប្រទីងប្រទាញអញ្ចឹងណាបើដើរទៅក៏ដើរដោយល្អទៅបើអង្គុយក៏អង្គុយដោយល្អទៅមិនមានចុកចង្កេះចុកខ្នងអីទេណាហ្នឹងហើយបើគេងទៅក៏គេងដោយល្អទៅតែមិនគេងលក់អីណាមិនមានគេងឲ្យល្អដើម្បីឲ្យមហាកសលចិត្តកើតអាចឲ្យយើងត្រិះរិះពិចារណាឬមួយក៏ឲ្យការគិតសតិបញ្ញាឯកាឡើងបានដែរអានឹងគឺអញ្ចឹងឥរិយាបថជាទីសប្បាយបានន័យថាវាមិនឈឺមិនកើតទុក្ខ
តាមផ្លូវកាយទី3បុគ្គលជាទីសប្បាយបុគ្គលជាទីសប្បាយនេះយើងអានជាភាសាបាលីក៏បានថាបុគ្គលជាទីសប្បាយនឹងក៏បានដែរឬមួយបុគ្គលជាទីសប្បាយនឹងទៅអញ្ចឹងទៅភាសាសម្រាយយើងទៅអញ្ចឹងបុគ្គលល្អទាំងរូបសម្បត្តិទាំងគុណសម្បត្តិនិងបញ្ញាសម្បត្តិជាដើមអញ្ចឹងគឺមានរូបល្អគឺមានចំណេះដឹងមានបញ្ញាជាដើមនឹងគឺក៏អាចញ៉ាំងឲ្យមហាកុសលចិត្តកើតដែរនឹងមិនមនុស្សអាក្រក់មិនមានបញ្ញាមិនមានគុណធម៌ហើយអាចឲ្យយើងកើតកុសលក៏មិនមែនដែរណានឹងភាគតិចទេដែលអាចញ៉ាំងឲ្យមហាកុសលចិត្តកើតប៉ុន្តែភាគច្រើនគឺតលតែបុគ្គលនឹងជាបុគ្គលដែលមានគុណធម៌បើជាប្រសងទៅក៏ជាប្រសងអញ្ចឹងទៅស្បង់ចីវរអីអញ្ចឹងទៅនឹងបើសិនជាកុំហៅប្រសងហៅភិក្ខុនឹងភិក្ខុនឹងសាមណេរអីអញ្ចឹងទៅក៏ជាភិក្ខុសាមណេរនឹងល្អមានគុណធម៌នឹងឯងគោរពតាមវិន័យអីអញ្ចឹងទៅហើយមានបញ្ញាសម្បត្តិជាដើមអាចជាទីដែលញ៉ាំងឲ្យយើងនឹងកើតបញ្ញាដែរអញ្ចឹងទៅមានព្រះសម្មាសម្ពុទ្ធជាដើមព្រះសម្មាសម្ពុទ្ធជាបុគ្គលដែលបរិបូរទៅដោយបញ្ញានឹងក៏អាចញ៉ាំងឲ្យយើងកើតមហាកុសលដែរទី4គោចរៈជាទីសបាយគោចរៈនឹងគឺសំដៅទៅដល់ផ្លូវធ្វើដំណើររៀបស្មើល្អមិនរលាក់មិនហុយជាដើមអញ្ចឹងគណៈដែលយើងធ្វើដំណើរតាមផ្លូវទៅធ្វើបុណ្យឬមួយក៏ទៅចម្រើននៅសមាធិឬមួយក៏ទៅនឹងទៅបុណ្យទៅទានឬមួយចម្រើនសមាធិអីអញ្ចឹងផ្លូវដែលយើងធ្វើដំណើរទៅនឹងមិនរលាក់មិនហុយអីនឹងក៏ញ៉ាំងឲ្យមហាកុសលចិត្តកើតដែរនឹងក៏អាចញ៉ាំងឲ្យមហាកុសលបានកើតបានដែរទី5កថាវត្ថុជាទីសប្បាយកថាវត្ថុនៅទីនេះគឺបានន័យថាការពោលវិចារជាកុសលមានទានកថាសីលកថាជាដើមអញ្ចឹងខណៈដែលយើងនិយាយអំពីទានអញ្ចឹងទៅក៏អាចញ៉ាំងឲ្យមហាកុសលចិត្តខ្លួនឯងកើតហើយក៏អាចញ៉ាំងឲ្យអ្នកដែលស្ដាប់នឹងក៏អាចកើតបានដែរនិយាយទៅថាទាននឹងមានអីខ្លះមានដូចជាការឲ្យនឹងគឺផ្ដល់ផលយ៉ាងម៉េចអីអញ្ចឹងទៅណានឹងឯងឬមួយក៏និយាយអំពីការរក្សាសីលល្អគឺមានដូចជាវាចាកមិនប្រព្រឹត្តកន្លងនៅការស្លាប់មិនប្រព្រឹត្តកន្លងនៅការទ្រាប់របស់អ្នកដទៃអីអញ្ចឹងណាអញ្ចឹងខណៈដែលពេលដែលយើងនិយាយហ្នឹងក៏អាចញ៉ាំងឲ្យមហាកុសលហ្នឹងកើតបានដែរពេលយើងជុំគ្នាហ្នឹងយើងសិក្សាហ្នឹងគឺនិយាយអំពីរឿងល្អល្អនិយាយអំពីព្រះរាជបុគ្គលអីអញ្ចឹងទៅលោកមានគុណធម៌ខ្ពស់អីអញ្ចឹងទៅអាចកំចាត់នៅអកុសលធម៌អីអញ្ចឹងអាហ្នឹងក៏ហៅថាជាកថាវត្ថុជាទីសប្បាយដែរដែលអាចញ៉ាំងឲ្យមហាកុសលហ្នឹងកើតឡើងដែរទី6ឧតុជាទីសប្បាយឧតុជាទីសប្បាយហ្នឹងគឺសំដៅទៅដល់អាកាសធាតុមិនក្តៅពេកមិនត្រជាក់ពេកនឹងក្តៅពេកក៏ធ្វើឲ្យយើងហ្នឹងក៏មួម៉ៅត្រជាក់ពេកទៅក៏នាំឲ្យចិត្តហ្នឹងវាមិនសំណុកដែរអញ្ចឹងអាកាសធាតុហ្នឹងក៏អាចជាវត្ថុមួយដែលញ៉ាំងឲ្យមហាកុសលចិត្តកើតដែរមិនត្រជាក់ពេកមិនក្តៅពេកទេក៏ធ្វើឲ្យមហាកុសលចិត្តកើតគួរស្ដាប់ធម៌ហ្នឹងទៅ
កាសធាតុនឹងល្មមអញ្ចឹងទៅវាមិនធ្វើទុកបុកម្នេញរាងកាយរបស់យើងទេក៏មហាកុសលវាកើតដែរកំពុងរៀននឹងក៏ដូចគ្នាដែរបើសិនជាល្ងាពេកឬមួយក៏ក្តៅពេកអីអញ្ចឹងក៏ស្ដាប់ខ្ញុំមិនចូលដែរមហាកុសលក៏មិនកើតដែរប៉ុន្តែបើសិនជាអាកាសធាតុនឹងវាល្មមអញ្ចឹងទៅនឹងឯងស្ដាប់នឹងក៏ចូលភ្លក់ភ្លក់ភ្លក់អញ្ចឹងទៅនឹងទី7ភោជនៈជាទីសបាយភោជនៈនៅទីនេះគឺអាហារមានអាហារមានរសជាតិល្អនិងមានអនាម័យល្អអាហារសុខភាពនឹងមានបន្លែផ្លែឈើអីជាដើមនឹងឯងសាច់ទៅក៏សាច់ក្រហមអីអញ្ចឹងទៅណានឹងធញ្ញជាតិអីអញ្ចឹងជាដើមរសជាតិល្អនឹងបានន័យថារសមានសុខមានផាសុខភាពនឹងឯងអញ្ចឹងអាហារនឹងក៏ជាទីដែលញ៉ាំងឲ្យមហាកុសលចិត្តនឹងអាចកើតបានដែរដោយការពិចារណាអំពីអាហារហ្នឹងនឹងឯងអាហារហ្នឹងគឺញ៉ាំងឲ្យជីវិតតន្ត្រីប្រព្រឹត្តទៅល្អអញ្ចឹងទៅណាហើយមានអនាម័យល្អហ្នឹងក៏វាមិននាំឲ្យយើងសុខភាពហ្នឹងឈឺអីអញ្ចឹងទៅហ្នឹងក៏អាចឲ្យមហាកុសលហ្នឹងកើតបានដែរណាអញ្ចឹងនេះគឺជាវត្ថុទាំង7យ៉ាងដែលនាំឲ្យមហាកុសលចិត្តកើតណាយើងគួរតែទន្ទេញឲ្យចាំទៅពីព្រោះល្អណាហ្នឹងហើយកន្លែងដែលនាំឲ្យមហាកុសលចិត្តកើតនេះគឺវាជាទីតាំងដែលនាំឲ្យមហាកុសលហ្នឹងចម្រើនបានអញ្ចឹងមានតែប៉ុណ្្នឹងឯងយើងថ្ងៃស្អែកបើសិនជាបច្ច័យគ្រប់យើងនឹងចែកមហាកុសលជាឧបធុកហើយឧបធុកហើយនឹងអោមកៈចែកមហាកុសលញាណសម្បយុត្តជា4នៃហើយនឹងមហាកុសលញាណវប្បយុត្តជា4នៃដោយភាពល្អនិងភាពមិនល្អចឹងមានតែប៉ុណ្្នឹងឯងបងប្អូនយើងរៀនច្រើនតិចហើយថ្ងៃចឹងមានតែប៉ុណ្្នឹងបងប្អូនយើងមានអីឆ្ងល់ទេចាំសល់មកតិចចាំដាក់សំណួរមានអីឆ្ងល់ទេសូមជឿនអ្នកគ្រូខ្ញុំសូមស្ងល់ដោយយើងតដែលចក្ខធម៌4មានន័យថាធម៌4យ៉ាងវិលជុំអញ្ចឹងមានន័យថាអញ្ចឹងឯអ្នកគ្រូចាំបាននេះថាធវលធវនឹងវាវិលតលតែមានការធ្វើបុណ្យទុកមកទើបអាចរស់នៅក្នុងប្រទេសតសំគួរមិនអញ្ចឹងបើសិនជាយើងអត់បានធ្វើបុណ្យទុកមកទេក៏យើងមិនអាចមករៀនធរអញ្ចឹងបានដែរបើយើងអត់បានធ្វើបុណ្យទុកមកទេយើងក៏មិនអាចមកបួសនៅក្នុងព្រះពុទ្ធសាសនានេះមិនអាចមកស្គាល់នៅព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធអញ្ចឹងទៅនឹងវាវិលជុំគ្នាហើយបាទទី1ហ្នឹងហើយបើយើងរស់នៅក្នុងប្រទេសតសំគួរហើយយើងនឹងបានជួបសប្បុរសមិនអញ្ចឹងនឹងបើយើងបានជួបរស់នៅក្នុងកន្លែងមានធម៌ហើយវាត្រូវតែមានសប្បុរសអញ្ចឹងវាវិលតតគ្នាអញ្ចឹងណានឹងវាតតគ្នាទី1តទៅទី2ទី2តទៅទី3ទី3តមកទី4ទី4តទៅទី1វិញអញ្ចឹងវាតតគ្នាអញ្ចឹងណាចាអញ្ចឹងធ័រទី4វាវិលទៅធ័រទី1និងទី2ទី3អញ្ចឹងអ្នកគ្រចូាហ្នឹងហើយធរទី4ហ្នឹងវាវិលទៅទី1ទៅទី1វិលទៅទី2ទី2វិលទៅទី3អញ្ចឹងវិលចទៅាវិលមកអញ្ចឹងណាវិលដូចកង់រទេះអញ្ចឹងពាក្យចក្កៈហ្នឹងបានន័យថាវាជាកង់មួយជាវិលអញ្ចឹងទៅទៅរហូតអញ្ចឹងទៅចាអញ្ចឹងខ្ញុំហើយថាហើយតើចក្កធរ4ហ្នឹងមានន័យដូចម្តេចឆ្លើយថាភាពជាបុគ្គលធ្វើបុណ្យទុកហើយក្នុងកាលមុនអញ្ចឹងត្រូវទេអ្នកគ្រូចក្កធរនឹងគឺបានន័យថាធរវិលប្រើពាក្យធរវិលអញ្ចឹងធអូរវិតលពីជុំហ្នឹងអញ្ចឹងចាចធារវិលជុំអញ្ចឹងទៅ
ដល់ពេលអីពុកពុកពេលកតាបញ្ញតានេះអាហ្នឹងបានបកថាអើយភាពជាបុគ្គលដែលធ្វើបុណ្យទុកហើយកាលមុនចានឹងជាបុគ្គលដែលធ្វើបុណ្យទុកហើយកម្មមុនចានឹងបានន័យថាពីមុនធ្លាប់ធ្វើបុណ្យហើយអញ្ចឹងបុគ្គលហ្នឹងបុគ្គលហ្នឹងចបាុគ្គលម្នាក់ហ្នឹងបើយើងនិយាយទៅបុគ្គលហ្នឹងគឺបានរស់នៅក្នុងប្រទេសដ៏សមគួរហើយបុគ្គលហ្នឹងបានជួបជាមួយសប្បុរសហើយបុគ្គលហ្នឹងបានតម្កល់ខ្លួនត្រូវអញ្ចឹងបុគ្គលម្នាក់ហ្នឹងគឺពិតជាបានធ្វើបុណ្យទុកពីមុនមកហើយចង់និយាយពីមនុស្សម្នាក់ហ្នឹងចានឹងចាអរគុណអ្នកគ្រូចាជំសរូាមបសួរអ្នកគ្រូអូនហើយបងប្អូនទាំងអស់គ្នាបកក្រោយបន្តិចមើលថ្ងៃនេះមានជបច្ច័យសគ្ួររប់បងចូលមកដល់តាមម៉ោងបញ្ចូលនៅក្នុងសម័យនៃមហាកុសល5យ៉ាងនោះម្ដងទៀតមើលហើយចាសម័ទយៅនេះមហាកុសកលាយ5យ៉ាងនេះគឺអ្វីដែលចលោាកគ្រូបានបញ្ចូលអហើតយីតបាននិយាយថាញើមកដោយខ្ញុกំารនឹปងระទชៅุมម្นดี่งទៀតนะដោយการประชุมដោយการประชุมประชุมนั้นบ้านสักใดថาบ้านสักใดในថาประชุมโดยอายตนะយើងหรือมจวย้กา็ปรជะាชอุามยโดตยนสะัปรดบาสห์์យើងនឹងឯងបងព្រោះមហាហកើយសលគឺកើតនៅក្នុងខ្លួនរបស់យើងគឺប្រជុំនៃអាយតនៈហើយនឹងអារម្មណ៍នឹងประชุมในอายตนะนั้นอารมณ์สําหรับខ្លួនយើងហើยอดบ้านในสักใดថาประชุมโดยสัปดาห์ច្រើនដែរទេหรือก็ยังไม่จเอังอันนี้យើងនិយាយអំពីតែការប្រជុំនៃអាយតនៈនឹងជួបឬក៏ការជួបនៅអារម្មណ៍ទេអត់និយាយអំពីការឃើញនៅបានជួបនៅសប្បុរសអីទេប៉ុន្តែបើដោយហេតុនេះអាចអញ្ចឹងដោយហេតុហ្នឹងគឺបោយការសន្សំពីអតីតៈហើយនឹងបច្ចុប្បន្នហ្នឹងចាចាចឹងហ្នឹងហនើឹយងអាចនៅក្នុងចំណុចទី5ដោដយោយហេហតុេហតុើហ្នឹយងអាចយើងដូចថាដោយការយើងសន្សំមកផងហើយមានហេតុបច្ច័យគ្រប់ទៅទើបយើងបានជួបនឹងសប្បុរសអីជាដើមមកចឹងកើតនឹងទីផ2ងបងទី2គឺដោយឋានៈនឹងគឺចក្ខធរនឹងទាំងមូលតែម្ដងទី2ដោយឋានៈចាហ្នឹងចឹងហ្នឹងអរគុណអូនអរគុណណាស់ចាសាធុបងហើយបងប្អពូនួកយើកងលទែុងកនេះក៏ខ្ញុំកាលបរិញ្ញាបត្រក៏ខ្ញុំអត់ជល់ដែរបន្ទាប់មកក៏មានបងប្អូនសួរហើយខ្ញុំក៏សួរលោកគ្រូហើយលោកគ្រូបានផ្ញើមកអញ្ចឹងប៉ុន្តែនៅតែមិនទាន់ជល់ច្បាស់នៅឡើយទេចាំមើលលោកគ្រូបរិញ្ញាម្ដងទៀតយើងនៅបានជល់ទាំងអស់គ្នាម្ដនងឹងទៀតចាំមើលសួរថែមទៀតបើយើងអត់យល់ហើយកន្លែងចានេះបើលោអកត់យល់ទេសួរលោកគ្រូឲ្យលោកគ្រូពន្យល់ច្បាស់ព្រោះលោកគ្រូដែលផ្ញើមកខ្ញុំនឹងផ្ញើមកខ្លីៗអញ្ចឹងដែរនឹអងរឯងគដុូណចជាលោកកលគ្រែូងនេះលោកទី3ដោយកាលលោកគ្រូថានឹងកាលៈសម្បត្តិអញ្ចឹងតលពន្យល់ច្រើននៅក្នុងកកលែាងនលេះសម្បត្ប៉តុិន្តែនឹងឲ្យបាននៃសក្តិថាដោយថាវាមានការគ្របការអីចឹងការល្អបានវាមហាកុសលនឹងកើតតែប៉ុន្តែចាំសចួារលោកគ្រនូឹងទៀតអីកាលសម័យនឹងឯងសម័យប៉ុលពតអីហើយកាអលាកុសលមិនកើតច្រើនសម័យសង្គ្រាមកើតឡើងអត់មានការអីអត់កើមាតនទេទេនឹងមិនហៅថាកាលៈសម្បត្តិទេសម័យសង្គ្រាមនឹងចាកាចលៈាសម្បត្តិនឹងគឺសម័យសម្បូរសប្បាយសុខសានត្រានគេហៅសុខស្រុកសានត្រានស្រុកសានត្រានហ្នឹងហើយដឹងបានន័យថាម៉េចជំសុរខាបសាសនួត្ររានអ្នអកីគ្សរុូខសบายអាចារ្យបងប្អូនយើងសួរទៀតចាស់អ្នកគ្រូព្រោះព្រោះឲ្យកុំឲ្យគាត់អត់ពេលអរជគំុរណាបសួរអ្នកជំរាបសួរអ្នកគ្រូដោយខណៈហ្នឹងមិនដែរអ្នកគ្រូដោយខណៈហ្នឹងគឺចក្ខធរហ្នឹងឯងទី2ហ្នឹងចនេាះក់កាចត់ក្ខធរហ្នឹងគឺធរវេលជុំដោយខណៈហ្នឹងបានន័យថាវាមួយចាមួក់យកាមត់ួយមួយហ្នឹងឯងវាវេលជុំគ្នាអញ្ចឹងចាអរធគុរណច្រើនវអ្នេកលគ្រជូុំចាក់កាត់ទូហ្នឹងឯងអញ្ចឹងពួកយើងគឺកំពុងតែបើសិនជាយើងមើលចក្ខធរមកគឺពួកយើងកំពុងតែរស់នៅក្នុងប្រទេសដ៏សមគួរនឹងគឺកំពុងតែរស់នៅក្នុងកលែងដែលមានតធហើយ
ទីពីរយើងបានសេពគប់សប្បុរសចឹងសប្បុរសណាដែលយើងសេពគប់ហ្នឹងគឺព្រះពុទ្ធហ្នឹងឯងដែលយើងសេពគប់ហ្នឹងឯងទីមួយទៀតគឺយើងតម្កល់ខ្លួនឲ្យសប្បុរសហ្នឹងបដៅដល់ងាយបើយើងមិនថាព្រះពុទ្ធក៏បានយើងថាគ្រូយើងក៏បានដែរចឹងមានគ្រូយើងចឹងទៅហើយយើងចូលទៅសេពគប់មួយគ្រូយើងចឹងទៅហើយគ្រូយើងហ្នឹងបដៅយើងបានដល់ងាយបានន័យថាពយលធរបញ្យលធាត់ដោយលោកគ្រូបញ្យលពួកយើងអញ្ចឹងណាបដៅបដៅនោះទីនេះបានឯបញ្យលទូមាននៅពធរនឹងឯងអញ្ចឹងយើងតម្កល់ខ្លួនស្ដាប់ដោយល្អទទួលយកដោយល្អដល់ទី4គឺមិនមែនសុកសុកបានអង្គុយស្ដាប់ធរនឹងទេມັນអញ្ចឹងឯងធ្វើបន់មកពីមុនឯងបានអាចលឺសំឡេងគួរជាទីប្រាថ្នានឹងអញ្ចឹងណាអូនហាងជម្រាបសួរអូនមានអីសូមជើញបាទជំរាបសួរគ្រូជំរាបសួរបងប្អូនញាតិធម៌អ្នកគ្រូអាចជួយពន្យល់ប្រទេសតសំគួនប្រថែមទៀតបានទេគ្រូប្រទេសសំគួនហ្នឹងវាតកតោងវាថាប្រទេសហ្នឹងអត់សង្គ្រាមឬក៏ប្រទេសហ្នឹងដូចថាសបូរសបាយឬក៏យ៉ាងម៉េចដែរអ្នកគ្រូប្រទេសក្នុងទីនេះគឺកលែងនិយាយទៅកលែងដូចក្នុង Zoom យើងនេះមកទាំងអស់គ្នាយើងនេះក៏ហៅថាជាកលែងមួយដែរអញ្ចឹងបាទឲ្យតែមានប្រធាជនាហ្នឹកងលែងមួចយឹងដែហរើយហើយកលែងនេះក៏ហៅថាជាប្រទេសរសំគួរមួយដែរកំពុងតែយើងរៀនគ្នាយើងបាន40នាក់ហ្នឹងហៅថាជាទីកន្លែងមួយដែរអញ្ចឹងបាទបាទអញ្ចឹងឲ្យថាប្រទេសរបស់សំគូនហ្នឹងมันសំដៅថាប្រទេសហ្នឹងមានសង្គ្រាមឬក៏អត់ទេអត់ប្រនិទេយសាយហ្នឹប្ងរផ្ទដេាសច់ធកំាតยែម្อย่ដางងนี้นទะេครับអត់និយាយប្របទេาសធំតែម្ដងទេនិយាយទៅនេះគឺនិយាយអំពីធម៌និយាយអំពីទីណាដែលមានធម៌អញ្ចឹងទីណាដែលមានធម៌ទីហ្នឹងហៅថាជាប្រទេសរបស់សំគូបាទបាទនะครับហ្នឹងហើយធម៌ហ្នឹងមិនមែនធម៌លេងលេងទេគឺធម៌របស់ព្រះសម្មាសម្ពុទ្ធធម៌ដែលនិយាយអំពីសភាវធម៌ធម៌ដែលអាចនាំឲ្យសត្វរួចចាកផុតទុក្ខអញ្ចឹងណាបាទបាទហ្នឹងមមិាននហគ្ៅរូថកាលជែាងមប្ួរយទទៀេតសអរីបស់សំគួរកលែងឥរិយាបថទាំង4ស្មើល្អអាហ្នឹងឥរិយចាាបថទាំង4ហ្នឹងយើងអវង្าគុយខណៈយើងអង្គុយមាននឹតងែបើសិនជាយើងអង្គុយរៀននឹងហើយអង្គុយវាមិនស្មើវាឈឺជើងឆ្វេងឈឺជើងស្ដាំសួរថាយើងស្ដាប់យល់ទេមហាកុសលចិត្តកើតទេបាទអុយអុយអុយទៅអឺឈឺគូតអីអញ្ចឹងទៅអានឹងមហាកុសលចិត្តកើតទេឬមួយអង្គុយនៅកៅអីនឹងរឹងពេកអញ្ចឹងទៅវាអាចទេមហាកុសលចិត្តកើតទេបានន័យថាឥរិយាបថទាំង4នឹងវាស្មើល្អបង្គុយកង្គុយដោយស្រួលហ្នឹងហើយមិនអញ្ចឹងបានលោកម្ចាស់គ្រូនៅពេលដែលលោកនៅជាភិក្ខុហ្នឹងនៅពេលដែលយើងស្ដាប់ធម៌លោកថាឲ្យអង្គុយឲ្យស្រួលទៅបានន័យថាធ្វើឥរិយាបថនឹងឲ្យវាស្រួលកាលណាឥរិយាបថល្អយើងស្ដាប់ធម៌ក៏យល់ដែរមហាកុសលគឺកើតប៉ុន្តែបើសិនជាឥរិយាបថមិនល្អអង្គុយបត់ជើងទៅគាំងជើងផងអីផងធម៌កំពុងតែប្រោះស្ដាប់លោងបាត់រវល់ទៅមកឈឺអាជើងនេះធម៌បទាៅទបាត់អញ្ចឹងណាណែដោយបត់ជើងឯងណាគ្រូបត់យូរយូរទៅចុកហ្នឹងមិនទៅប្រវេទៅម្ខាងទៀតស្ដាប់ទៅធនឹម៌ងរវល់ទៅវែងអញ្ចឹងទៅណែធម៌ទៅបាត់នឹងឯងលោងនៅអ្វីដែលប្រោះបាត់អញ្ចឹងណាតក្ែនុងមិនេនះឲន្ឹយងឈឯឺងអត់កើតណាគ្រូតែភាគច្រើនមនុស្សយើងឈឺជួនកាលលំអស់នេះលំអស់នោះព្រោះអង្គុយស្ដាប់អញ្ចឹងវាមិននឹងបឯានងដូចថាដូចនៅក្ល្នអុងសម័យព្រះឯស្ងមើនៅក្លនុំងសម័យព្រះនៅពីណាដែលស្ដាប់គ្នាប្រមាណអ្នកបុព្វើមានចាំឯង4អ្នកឬ5អ្នកនឹងឯងក្នុងចំណោម5អ្នកនឹងមានតែមួយស្ដាប់ដែលប្រាំស្ដអ្ានប់កបានស្ដាប់ប្រាំអ្នកនឹងឯងស្ដាប់មួប្យរអាង្ំគុយឆ្សកម្ឹដះេចដីឯងតែស្ដាប់ប្រាំអ្នកសម្រេចបានតែម្នាក់ទេព្រោះម្នាក់ហ្នឹងក៏ទន់សំអបនិស្ស័យជាបណ្ឌិតយូរមកហើយនឹងដល់ម្នាក់អង្គុយទៅឆ្កឹះ
មើលមេឃមើលផ្កាយទៅម្នាក់ទៀតអង្គុយស្ងោរស្លុកកើតពស់ថ្លាន់ពស់អីយោហើយកើតជាស្វាកើតជាអីយោដល់ម្នាក់ដេញស្ដាប់ទៅគាត់ធ្លាប់ជាបណ្ឌិតគាត់ធ្លាប់ជាដូចថាសន្សំឧបនិស្ស័យនឹងយូរហើយអញ្ចឹងក្នុង5អ្នកសម្រេចបានតែម្នាក់ទេស្ដាប់យល់ក្នុងសម័យព្រះតាមចាំតាមការចាំនិទានរឿងហើយជាដកអីនឹហ្នឹងងហើយនតែនឹងឹងរឿងអស់ហ្នឹងសុទ្ធតែរឿងនព្រះអង្គសំដែងហ្នឹងមែននេះទេណាឹមិនងយើងយកមកនិយាយក่อนយើងចាំមិនអាចបានពេញនៃអត្តនឹងជញ្ជនៈអីគ្រប់គ្រប់ជ្រុងជ្រោយប៉ុន្តែលក្ខណៈអញ្ចឹងឯងដឹងទៅបាន5តែសម្រាប់1 4អត់ទេចាឹងយើងប្រឹងសោបានិស័យខំចូលជ្រោតឹងចូលទីទីចានឹងឯងត្រូវហើយយើងប្រឹងសិក្សាទៅហើយសិក្សានឹងអត់មានយោទនាទេគឺយកមកមើលនៅក្នុងជីវិតរបស់យើងហើយបាទកុំឲ្យប្រមាទណាធម៌នឹងកុំឲ្យប្រមាទឲ្យសោះកុំឲ្យប្រមាទថាខ្ញុំរៀបគេរៀបធម៌រៀបថាខ្ញុំចង់ឲ្យទោសៈកុំឲ្យទោសៈកើត5នាទីអានឹងសត្វតអ្នករៀបធម៌អត់តែបាសួនរទេថាណាទោសៈនឹងវានៅក្រោមអំណាចរបមស់យើងអត់អត់ទេទោសៈនឹងគឺជាអនត្តាធម៌មិនមែនយើងរៀបថាខ្ញុំសូមសមាទាននៅទោសៈចំនួន5នាទីអត់ឲ្យកើតថាបានប៉ុន្តែនៅពេលដែលទោសៈកើតនឹងគឺកើតហើយបាទហ្នឹងហើយនឹងជួនកាលមួយថ្ងៃកើតទោសៈច្រើនតាពេលដែលរៀនកាន់តែច្រើនកាន់តែឃើញអត់ប្រមាទហ្មងបាទគឺអត់ប្រមាទទេប្រមាទនាទីអត់ប្រមាទទេរៀព្រនោះកាធន់តម៌ែច្រទាើំនងអស់កាន់នឹតែងល្វងាងអឡត់ើងស្ដាវប់ិញយើនងេះទឥេឡូវអ្នកគ្រអូីអត់យើងទេកាន់តែច្រើនកាន់តែល្ងងវិញនេះមិនវិញឥឡូវអត់ទេល្ងងដោយឯសដាូចយចើិងត្តឃនឹងើនៅញតែនេះណាគ្រូមិនតចាាន់នេះសោះដូចគោគៀចចឹងដូចនៅតែមិនដូចថាផ្ដោតអារម្មណ៍ទៅមួយមួយណាគ្រូគឺការគិតពីនេះពីនោះពីនេះពីនោះចឹងជាងគោគៀចចាប់ចោត្រមូវេឃបានមិនតាន់បាននឹងឯងអត់អត់ទេចិត្តយ៉ធាងម្មដឹជងាតិចិត្តនឹងគឺគហ្នោឹងហគើយៀចមែនព្រោះខ្ញុំតាមដាបនាទតាមដានជួនកាលតាមតាមទៅឧតិចៈនឹងទៅណាទៅទាញហើយទាញទាញបាទៅទទៅមិនតិចទេទៅទៅរៀងយូរដែរណានឹងបាទជដួានច់កខ្ាលសែទៅទៀតចណង់ាគ្រមូកយូរមកយ៉ាងអីអាសតិអត់លងយូរអត់បានទេអត់បានទេអញ្ចឹងយើងត្រូវសំធ្វើម៉េចឲ្យយើងថាអញ្ចឹងតែយើងមិនមែនអ្នករៀបធម៌ទេតែយើងត្រូវយល់ថាធម្មជាតិចិត្តនឹងវាអញ្ចឹងហើយយើងមិនអាចរៀបថាអូយសូមឲ្យតែមហាកុសលនឹងកើតតបមន្តទីបានហើយយើងអ្នករៀបទៀតហើយវាមិនដែរតែបយាើក់ងគ្រប់ចគ្ូរលងយើងអ្នទោកះរៀបអាចិហ្ត្នឹតងបានន័យថានៅក្នុងតថៈហ្នឹងហើយវាមិនលុះក្នុងអំណាចយើងទេគិតថាអធម៌កុទសាំងលអវស់ិបាកទទួលតែក៏ជាកុសលវិបាកឲ្យផលដែរបានមកអង្គុយរៀនបានមួយម៉ោងដែរនោះត្រូកវុំបង្កើតវិជ្ជមានគិចតាឲ្យបគាិនតវិវិជ្ជជ្ជមមាាននហ្នទឹងៅគេបានថាបានជាកុសលវិបាកមកឲ្យផលវិញដែរណាណាហើយគិតអញ្ចឹងការគិតវិជ្ជមាននឹងវាជាមធ្យោបាយមួយវាជាយោនិសោមនសិការៈហើយយោនិសោមនសិការៈនឹងវាជាបាតវាជាគ្រឹះដែលនាំឲ្យបញ្ញាកើតអឺយើងត្រេះរិះត្រឹមត្រូវយូរយូរទៅយើងជួបរឿងអីយើងអត់សូវដាក់មកផាំងយើងពិចារណាសិនរកមើលហេតុមើលផលសិនមិនមែនឃើញហើយថាភោងយកមកអាហ្នឹងអត់ទេយើងឃើញរឿងអីមួយហើយយើងមើលពិចារណាមើលសិនរឿងហ្នឹងវាមកពីអីវាហេតុមកពីអីអញ្ចឹងណានឹងបន្តមកគឺបានយើងដឹងថាអូអាហ្នឹងអញ្ចឹងតើលក្ខណៈយើងក្នុងការពិចារណាហ្នឹងវានៅតែក្នុងយោនិសោមនសិការដែរមែនណាវាអត់តន់លវិសដល់សតិឡើងតន់ទេណានៅកន្លែងហ្នឹង
បើសជតាិវានេះតែសគតិេវាធម្មជាតិវាដឹងនៅសភាវៈធម៌បងដូចថាចាមកប្រឹបយើងមកប្រឹបណាទោសៈតាមកប្រិតណាវាមានអាទោសៈល្អិតណាទោហ្នឹសងៈហល្ើអយិតហ្នឹងណាវាជួនកាលល្អិតល្អិតសឹងតែយើងមើលមិនដឹងថាទោសៈទៀតអញ្ចចឹាងប៉ិនដេញមនុស្សយើងភាកច្រើននៅທາງសតិហ្នឹងតាមពិតអាហ្នឹងបងក៏ធ្លាប់សួរទៅអមលោកគ្រូដែរថាសតិវាវៃលះហាបើសតិវាគិតគិតហ្នឹងបញ្ញាធ្វើឲ្យនេះហ្នឹងណាប៉ុន្តែតែយើងគិតមកគណៈយើងគិតព្រៀមនោះវាច្រើនប្រើទៅដល់យោនិសោមនសិការៈហ្នឹងតែវាជាបន្ទាត់ឋានឲ្យសតិកើតឡើងដែរបើយើងមានយោនិសោមនសិការៈហ្នឹងញឹកញឹកញយញយវាបន្ទាត់ឋានឡើងជាសតិបានដោយថាជាសតិដោយឧទាហរណ៍ថាយើងចំពោះជើងផាច់ដល់ពេលយើងនៅគិតមកព្រាមគឺគ្រាន់តែគិតព្រាមអកុសលអីមកអញ្ចឹងប៉ុន្តែយើងចូលដល់ជីវនចិត្តប្រហែលហ្នឹងឃើញទេដល់វិថីចិត្តហ្នឹងវាលឿនអញ្ចឹងអញ្ចឹងសតិយើងអត់ទាន់រលត់ព្រាមទេអត់ទាន់រលឹកព្រាមទេតែយើងចូលយកនិសោមនសិការៈហ្នឹងញឹកមកមុនសិនអត់ទាន់មកដល់នេះណាចាដល់ដម៉ូោចងយទៀតើងចាំបងប្អូនចាយើងដូចតែបងក្រិចជើងហ្នឹងបងថាអាហ្នឹងវាអកុសលមកអាហ្នឹងមិនមែនជាលក្ខណៈសតិដឹងទេមែនទេវាជារយោនិសោមនសិការៈចាអានឹងបងដឹងថាគាត់ថាវារវាសពេលខណៈនឹងព្រៀនយើងមើលផ្លូវចិត្តថាវាអត់មានទោមនស្សកើតឡើងទេខណៈចិត្តនឹងគឺទោមនស្សកើតឡើងអត់មានទេតែគ្រាន់តែយើងនៅរលឹកនៅជាយោនិសោនៅឡើយតែវារវាសជាងមុនវារវាសតិចនឹងបានថាហេតុអីរវាសជាងមុនយើងដឹងព្រៀនថាអូនេះជាអកុសលវិបាកឲ្យផលហ្នឹងប្រកបណាស់ផលដ៏ឆ្អិនណែនណាមួយវាឲ្យផលយើងយើងបានសាងទុករួចហើយអានឹងកំណត់ដោយថាយើងមានភាសានិយាយគ្នាយើងគេហ្នឹងដោយសារយើងសម្គាល់ប៉ិនបើយើងនិយាយអើយអានេះអកុសលដល់ខណ្ឌនេះអីនេះហ្នឹងរូបវេទនាអីហ្នឹងយើងនិយាយមិននេះហ្នឹងយើងនិយាយជាយើងជាអីហ្នឹងដោយសន្មតយើងនិយាយក្នុងគណៈហ្នឹងតែនៅក្នុងតយោនិសោទេមិនតន់ឡើងដល់សតិទេប៉ិនគ្រាន់តែវារវាសជាងមុនបំពីមុនវិញយើងកន្លែងស្វែងរកអូបាក់ជើងហើយធ្វើអីកើតចេះមួយទៅពីរយើងវាតោមនុស្សផ្លូវចិត្តមួយទៀតឃើញទេតែដល់ពេលគណៈនឹងអត់មានតោមនស្សកើតឡើងទេព្រោះចិត្តនេះអត់មាននរណាដឹងជើងចិត្តយើងក្នុងខ្លួនយើងម្នាក់កើតឡើងណាពេលអារម្មណ៍ផ្លែកនិងអារម្មណ៍ឈឺមកដល់យើងដឹងថាវាត្រឹមតែជាវេទនាកើតឡើងហើយវេទនាកើតឡើងនោះវាក៏នឹងរលត់ទៅវិញដែរវាមិននៅឋិតថេរយូរទេឃើញឃើញលោកគ្រូបានប្រធានបទនឹងពីអតីតទេណាសុខប្រធានយកប្រធានបទបាក់ជើងបងនឹងយកពីអតីតណាហ្នឹងហើយប៉ុន្តែយើងកុំប្រមាទណាធនកុំប្រមាទអត់មិនកើតទេកាលណាដែលយើងតាមដានដឹងយូរយូរទៅអត់ប្រមាទមកឥឡូវអត់ប្រមាទទេអត់និយាយហើយឃើញបងប្អូនយើងគាត់នេះគេចេះតែថាអូទៅអញ្ចឹងឯងយើងកាលមុនក៏ដូចគ្នាដែរចេះតែអួតចេះតែអីចេះតែថាអញ្ចឹងឯងប៉ុន្តែដល់ពេលទៅតាមដានដឹងយូរយូរទៅដឹងថាអួតយ៉ាងម៉េចកើតព្រោះវាធម្មជាតិអួតនោះវាអត់អួតមិនចេញអញ្ចឹងព្រោះយើងមើលឃើញថាសភាវៈធម៌នោះវាអញ្ចឹងក៏ក្រិចហ្មងអាចិត្តហ្នឹងញ៉ាចិត្តគឺវាថាគ្មានកន្លែងណាមួយល្អស្អាតស្អំទេហើយបើនិយាយថាអ្នកណាស្អាតអ្នកណាអីមានអីស្បែកនេះបិទបាំងសិតលាមួកទាំងអស់ហ្នឹងខាងក្នុងហ្នឹងបើយើងយកទៅពិចារណាដល់បដិគោលទៀតយើងឃើញបដិគោលអាការៈ32នៅក្នុងខ្លួនទៀតពិចារណាមកអត់ដឹងឃើញរបស់ស្អាតនោះតាបើយើងចូលនេះហ្នឹងហើយឥឡូវដល់ម៉ោងទៀតហើយអ្នកគ្រូហ្នឹងឯងដល់ម៉ោងទៀតហើយអញ្ចឹងដូចប៉ុណ្ណឹងអេដូចមិនតាន់បានដាក់សំណួរផងបងដាក់សំណួរបានអីសួរស្អែកហ្នឹងឯងបានបងប្អូនអីបានធ្វើរៀនទៅចេះធ្វើសំណួរតែអត់ធ្វើសំណួរទេអត់ងាយរៀនចេះហ្នឹងឯងអញ្ចឹងមិញយើងចាប់ផ្ដើមមកគឺសម័យនេះមហាកសល5អញ្ចឹងសម័យមហាកសល5ក៏គួរតែចាំដែរអញ្ចឹងអាចចាំមកបើតាមតន់យល់ទេ
ស្ដាប់ម្ដងទៀតឬមួយក៏បំយល់ទេអាចយកទៅសួរផ្ទាល់លោកគ្រូក៏បានដែរឲ្យលោកគ្រូគាត់ជួយពន្យល់មួយមួយក៏បានដែរនឹងឯងអញ្ចឹងសំណួរទី1សួរថាតើសម័យនេះមហាកុសលមានប៉ុន្មានយ៉ាងអ្វីខ្លះនឹងរៀបរាប់តាមនេះមកនេះសំណួរទី1ណាសំណួរទី2សួរថាតើចក្រធម៌មានន័យដូចម្តេចសំណួរទី3សួរថាតើចក្រធម៌មានប៉ុន្មានអ្វីខ្លះអាចចេះទាំងបាលីអាចចេះទាំងសម្រាយក៏បានបំចេះតែបាលីក៏បានចេះតែសម្រាយក៏បានឬមួយក៏ចេះទាំងពីរកាន់តែល្អណាអញ្ចឹងសំណួរទី3សួរថាតើចក្រធម៌មានប៉ុន្មានអ្វីខ្លះសំណួរទី4សួរថាតើវត្ថុជាទីសប្បាយនៃមហាកុសលមានប៉ុន្មានអ្វីខ្លះចូលរៀបរាប់នេះរាប់ទាំងអស់មកនឹងបើមិនទិញចាំល្អនឹងខ្ញុំអត់ចង់ឲ្យមើលសភើទេទាំងខ្ញុំទាំងបងប្អូនបើយើងចាំគឺល្អព្រោះចាំជាបន្ទាត់ឋានឲ្យបញ្ញាកើតអាចជាបន្ទាត់ឋានឲ្យសតិកើតបើសិនជាយើងអត់ចាំទេយើងគ្រាន់តែយល់បន្តិចហើយក៏ភ្លេចចាំតែមកភ្លេចហើយក៏ភ្លេចឬមួយក៏កត់ចម្លងតាមសភើអីយកមកដាក់ហ្នឹងវាមើលទៅវាល្អមើលតែវាអត់ល្អស៊ីអញ្ចឹងមានតែ4សំណួរនឹងឯងអញ្ចឹងមានតែ4សំណួរនឹងឯងស្អែកខ្ញុំនឹងសាកសួរបងប្អូនវិញអញ្ចឹងទិញឲ្យចាំទាំងអស់គ្នាមកតើសម័យនៃមហាកុសលមានប៉ុន្មានយ៉ាងអ្វីខ្លះសំណួរទី2សួរថាតើចក្រធម៌មានន័យដូចម្តេចសំណួរទី3សួរថាតើចក្រធម៌មានប៉ុន្មានអ្វីខ្លះសំណួរទី4សួរថាតើវត្ថុជាទីសប្បាយនៃមហាកុសលមានប៉ុន្មានយ៉ាងអ្វីខ្លះអញ្ចឹងទិញឲ្យចាំទាំងអស់គ្នាមកចង់ទៅសេដាក់ចូលក៏បានទិញឲ្យចាំក៏បានអញ្ចឹងមានតែប៉ុណ្្នឹងឯងសូមនមស្ការលានិងសូមជម្រាបលាអរគុណអ្នកគ្រូចាជម្រាបលាអ្នក